កនឹងត្រូវជ្រើសរើសផ្លូវស្លាប់ដោយខ្លួនអ្នកនៅក្នុងបន្ទប់មានកងតាក់3សម្រាប់ជ្រើសរើសដើម្បីបើកវាកងតាក់ទី1ពេលបើកវាទៅនឹងធ្វើឲ្យមានភ្លើងឆេះកងតាក់ទី2ពេលចុចវាទៅនឹងនាំសត្វតោចូលមកបន្ទប់កងតាក់ទី3ពេលចុចវាទៅនឹងនាំមកនៅទឹកហូរចូលយ៉ាងច្រើនតើអ្នកជឿឬកងតាក់មួយណាដើម្បីឲ្យអ្នកអាចរកបានចម្លើយគឺកងតាក់ទី3ទឹកហូរចុះទៅក្រោមឆ្លងកាត់តាមបង្អួចកុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា